ជំរាបសួរអ្នកស្បាក៏ដូចជាសាស្ត្រសាស្ត្រទី3ទាំងអស់គ្នាជាទីនឹងកន្លងចាបែកគ្នាមួយរយៈកូនកូនសុខសប្បាយដែរទីកូនចាអញ្ចឹងថ្ងៃនេះជុកនេះសាស្ត្រជាថ្មីជាមួយនឹងមុខវិជ្ជានេះគ្រូបង្រៀនសិក្សាសង្គមណាទី3ចាថ្ងៃហ្នឹងយើងនឹងរៀនបន្តទៀតតទៅទៅនឹងមេរៀនទី12បន្ទាត់ពេលវេលាយើងដល់ចំណុចគោការប្រើប្រាស់បន្ទាត់ពេលវេលាវេលាហេតុអ្វីបានគេចាំបាច់ត្រូវការប្រើប្រាស់បន្ទាត់ពេលវេលា ចាយើងនឹងទៅរៀនជាមួយគ្នានៅថ្ងៃនេះអូខេអញ្ចឹងការប្រើប្រាស់បន្ទាត់ពេលវេលាគឺចាំបាច់ខ្លាំងណាស់អញ្ចឹងមានសំណួរវាសួរថាតើយើងត្រូវធ្វើដូចម្តេចដើម្បីងាយចងចាំនៃការប្រើប្រាស់នៃចងចាំព្រឹត្តិការណ៍សំខាន់ៗដូចក្នុងដំណើរជីវិតរបស់ជីដូនរបស់យើងឧទាហរណ៍ខាងលើអញ្ចឹងគឺ មានប្រាំចំណុចគឺជាដំណើរជីវិតរបស់គាត់ហើយគឺជាព្រឹត្តិការណ៍នៃការមានឡើងក្នុងឆាកជីវិតរបស់លោកជ័យផងដែរតែយើងធ្វើមិនដើម្បីងាយចងចាំដើម្បីឲ្យស្រួលចងចាំវាមានខ្លីអញ្ចឹងយើងចាំបាច់ត្រូវតែប្រើប្រាស់បន្ទាត់ពេលវេលាដើម្បីរៀបចំព្រឹត្តិការណ៍សំខាន់ដើម្បីឲ្យងាយចងចាំ យើងទៅមើលទៀតអញ្ចឹងដើម្បីងាយចងចាំព្រឹត្តិការណ៍ផ្សេងៗគេត្រូវតែប្រើប្រាស់ពាក្យបន្ទាត់ពេលវេលាឬក៏ព្រួញការខាងក្រោមអញ្ចឹងសូមមើលព្រួញការអញ្ចឹងព្រួញការរបស់យើងគឺចាយើងគិតជាឆ្នាំអញ្ចឹងអ្នកឧទាហរណ៍កាលពីវីដេអូមុនហើយដែលតូនតំណឹង 1946 លោកជ័យបានកើតដែលប្រទេសកម្ពុជាស្ថិតនៅក្រោមអាណានិគមបារាំងអញ្ចឹងពីស្អីគេចា ឆ្នាំ ដដែល 1953 ចាដាក់នៅកន្លែងហ្នឹងហើយបន្តមកទៀតព្រួញការរបស់យើងគឺចាលោកយាយបានចូលរៀនឆ្នាំប៉ុណ្ណឹងលោកយាយចូលរៀនចា 1970 មានព្រឹត្តិការណ៍ឯកឡើងមួយលោកយាយចាគឺលោកយាយបានរៀនចប់កម្រិតមធ្យមសិក្សាឆ្នាំ 1975 លោកយាយបានធ្វើអីទៀត ចាលោកជ័យបានរៀនចប់មធ្យមសិក្សាហើយលោកជ័យនៅឆ្នាំ 75 លោកជ័យបានធ្វើជាគ្រូបង្រៀន អូខេបន្តមកទៀត 1979 ចាលោកជ័យបានរៀបអាពាហ៍ពិពាហ៍ឬក៏រៀបការចាស់នេះគឺជាព្រឹត្តិការណ៍យើងគិតមើលថាងាយស្រួលចងចាំទេយើងគ្រាន់តែអានឆ្នាំប៉ុណ្ណេះហើយព្រឹត្តិការណ៍តែម្ដងអូខេអរគុណច្រើន ថ្ងៃនេះអ្នកគ្រូមានមេរៀនប្រពន្ធនឹងជាកំណែឲ្យបងប្អូនដែលបានធ្វើពីមុនមកទៀតណាអញ្ចឹងថ្ងៃនេះអ្នកគ្រូមានមេរៀនសង្ខេបជូនបងប្អូនចាមេរៀនសង្ខេបគឺអ្នកគ្រូដាក់មេរៀនសង្ខេបតែប៉ុណ្្នេះទេអញ្ចឹងបងប្អូនសូមអានទាំងអស់គ្នាដោយ 1 តាអ្នកគ្រូស្រាប់ជូន1 2 3ដើម្បីងាយស្រួលកត់ត្រានិងចងចាំពេលវេលានៃព្រឹត្តិការណ៍ ទាំងឡាយដែលកើតមានឡើងក្នុងឆាកក្នុងជីវភាពរស់នៅឬក្នុងព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រគេអាចប្រើបន្ទាត់ពេលវេលាអូខេម្ដងទៀតដើម្បីងាយស្រួលកត់ត្រានិងចងចាំពេលវេលានៃព្រឹត្តិការណ៍ទាំងឡាយណាទាំងឡាយដែលកើតមានឡើងក្នុងជីវភាពរស់នៅ ឬក្នុងព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រគេអាចប្រើបន្ទាត់ពេលវេលាចាអញ្ចឹងមានន័យថាការប្រើប្រាស់បន្ទាត់ពេលវេលាហ្នឹងគឺវាងាយស្រួលយើងកត់ត្រាងាយស្រួលចងចាំពេលវេលាចងចាំព្រឹត្តិការណ៍ផ្សេងៗចាមិនថាជាក្នុងជីវភាពរស់នៅលក្ខណៈប្រវត្តិសាស្ត្រឬក៏លក្ខណៈអីទេយើងអាចធ្វើបន្ទាត់ពេលវេលាបានអូខេ ចានេះគឺជាមេរៀនសង្ខេបនៅក្នុងមេរៀនចាកបន្ទាត់ពេលវេលាអញ្ចឹងអ្វីៗដែលកូនត្រូវធ្វើទី1កូនយកសៀវភៅសិក្សាសង្គមសរសេរយើងមកយើងកត់ដាក់ថ្ងៃខែមិនបាច់ចាំដាក់ថ្ងៃខែក៏បានដែរយើងដាក់ចំណុចគោការប្រើប្រាស់បន្ទាត់ពេលវេលាហើយដាក់មេរៀនសង្ខេបហើយបន្ទាប់មកកូនសរសេរ 3 ជូរនេះចូលទៅក្នុងសៀវភៅសិក្សាសង្គមអូខេអញ្ចឹងនិកគូសង្ឃឹមថាពួកយើងនឹងធ្វើបានតាមការណែនាំរបស់និកគូណាអញ្ចឹងសប្តាហ៍ក្រោយវីដេអូក្រោយនិកគូនឹងមានលំហាត់បញ្ចប់មេរៀនបន្ទាត់ពេលវេលាអូខេព្យាយាមខំប្រឹងរៀនណាសង្ឃឹមថាពួកយើងនឹងជួបគ្នាឆាប់ៗជម្រាបលាបាយបាយ